ឹកដៃស្ពឹកជើងកាហាយបាតដៃបាតជើងហ្នឹងអស់រយៈ3ឆ្នាំកន្លងមកហើយខ្ញុំប្រើថ្នាំសពបែបសពយ៉ាងហើយឈឺរយចុកដៃចុកជើងមួយថ្ងៃកោសខ្យល់ពី3ដងក៏មានដែរលទ្ធភាពនឹងវាលែងចង់នេះហើយលែងថាចង់រស់ចង់ជាទៀតហើយណែខ្ញុំមកប្រើលទ្ធផលហ្នឹងនេះទឹកអស់តែ10គ្រាប់ឯងខ្ញុំដឹងក្នុងខ្លួនខ្ញុំហ្មងមានកម្លាំងមានកំហែងដើរបានពីមុនខ្ញុំដើរអត់បានទេដើរ4 10ម៉ែត្រខ្ញុំចុកជើងអង្គុយឈរក៏អត់បានដែរឥឡូវខ្ញុំដើរបានរាប់គីឡូដីបាត់ចុកបាត់រយបាត់អីបន្តិចតែបើកាហាយហ្នឹងបាត់ហើយវាគិតទៅ90%ហើយបាត់បានតែខ្ញុំជឿនឹងឆ្នាំហ្នឹងចឹងបានខ្ញុំប្រាប់បងប្អូនយើងសារក្រោយនោះបើអ្នកណាមានអាការៈដូចខ្ញុំហ្នឹងស្ពឹកដៃស្ពឹកជើងកាហាយបាត់ដៃបាត់ជើងជាវយកទៅអត់ខុសទេឆ្នាំនេះព្រោះខ្ញុំប្រាប់គេគ្រប់គ្នាខ្ញុំថាចាំខ្ញុំឲ្យជាសះស្បើយសិនឥឡូវខ្ញុំជាហើយខ្ញុំដឹងថាជា90%ហើយដល់ឥឡូវនេះខ្ញុំមានកម្លាំងកំហែងដូចដើមវិញបានថាខ្ញុំអដល់ហើយសប្តាហ៍នេះអមែនទេមែនណាបងប្អូនណាមានអាការៈដូចខ្ញុំនេះស្ពឹកដៃស្ពឹកជើងកាហាយបាត់ដៃបាត់ជើងនេះសូមប្រើថ្នាំហ្នឹងអត់ខុសបំណងទេព្រោះខ្ញុំត្រូវនឹងថ្នាំហ្នឹងហើយអស់តែ10គ្រាប់ទេខ្ញុំដឹងអាការៈក្នុងខ្លួនខ្ញុំមកព្រោះខ្ញុំប្រើទៅបានដូចបំណងរបស់ខ្ញុំបាត់ចុកដៃចុកជើងដើរបានសម្រានលក់ស្រួលហូបក៏បានដែរឥឡូវនេះកម្លាំងខ្លាំងវិញកម្លាំងបើមុនដើររួចណាដើរតន់ជើងតន់ដៃសាច់ភ្លឺជើងអីចុកអស់ហើយដល់ឥឡូវលេងអីហើយបាទខ្ញុំថាខ្ញុំរស់ឡើងវិញហើយបានថ្នាំនេះ។